ប្រិមត្តជាទីមេត្រីជំទៀវខ្លាញ់ខ្លាយអស់លក្ខជាប់អន្តេអភិបាលខេត្តថ្មីក្រោយបកលុយពរដ្ឋរាប់ម៉ឺនដុល្លារជារឿងមួយហ៊ូចាត់អ្នកស្មានមិនដុលស្ត្រីមេនៈបានឡំខ្លួនធ្វើជាជំទៀវចូលរួមជាមួយថ្នាក់ដឹកនាំស្ទើរគ្រប់កម្មវិធីដោយគ្មានអ្នកដឹងនឹងដើរបកលុយពរដ្ឋរាប់សាប់អ្នកអស់រាប់ម៉ឺនដុល្លារប៉ុន្តែត្រូវអស់លក្ខជាប់អន្តេសមាតិកញប័ណ្ណការអស់ត្រឹមអភិបាលខេត្តពោធិ៍សាត់ថ្មីអៃដំខុយរីដា ស្ត្រីជាប់ចោតខាងលើមានឈ្មោះថាហ៊ីងមុំអាយុ53ឆ្នាំទីកន្លែងកំណើតភូមិកော့ដាច់ឃុំកော့ដាច់ស្រុកមកកំពូលខេត្តកណ្ដាលនៅមានទីលំនៅមុនពេលខ র্ত ខ្លួននៅផ្ទះលេខ24ផ្លូវលេខ108ភូមិ18សង្កាត់បឹងកក់ទី2ខណ្ឌទួលគោករាជធានីភ្នំពេញដោយសមាគមខ র্ত ខ្លួនស្ត្រីរូបនេះឡើងនៅថ្ងៃទី3ខែឧសភាឆ្នាំ2023ក្នុងក្រុងបូសាន ការខ rott ខ្លួនជនជាប់ចោតរូបនេះក្រោមការបង្កប់ពីជារក្រុមសើបសួរសាលាដំបងខេត្តពោធិ៍សាត់លោកលុញច័ន្ទចេតនាបានចេញដីកាបង្កប់ឲ្យឃុំខ្លួនបណ្ដោះអាសន្នក្នុងសំណុំរឿងសើបសួរលេខ245ចុះថ្ងៃទី4ខែឧសភាឆ្នាំ2023នេះពីប័ត្រឆបកមានស្ថានទំងន់តោប្រព្រឹត្តទៅនៅភូមិឯកភិមឃុំថ្មដាស្រុកវេលវែងក្នុងអមឡុងខេត្តកាកបាឆ្នាំ2021កន្លងទៅដោយបានបកប្រា ជនរងគ្រោះម្នាក់ដែលមកដាក់ពាក្យបណ្តឹងនៅតុលាការអស់ទឹកប្រាក់ប្រមាណជា17700ដុល្លារជាធនធាននៃការរត់ការចូលក្របខណ្ឌនគរបាលហើយនឹងមានពរដ្ឋឆ្លាក់ក៏ចាញ់បោកដែរ